จังยังสนาสมบัติเมียนการจับเงินมาจากคนนักขาดให้สนาสมบัติเมียนการรับออตสมบัติบุคคลได้ให้สนาสมบัติจับกิจการเลยบุคคลได้ไปแต่ต้องเอาไปเอาไปเอาต้องจับมาได้จะแต่ตัวให้เลยสนาเพียบให้จงไม่เพียบมาเนี่ยchung còn này cái xa quan miến mình so lúc nghe không có hàng bọc này còn này điều việc của tôi trong bàn cặp sai bất thì dây bất thì khác một chuyện đó ta đừng nắng bóng biết ai được phải nâng như là tầm tay con nữa cái cứ dân thế này sao được chắc ăn không lắm này quan không đâu chia lẻ cái nặng muối ô tô tha sân bờ nhôm chợ chụp chặt lưỡi bóng bờ sân dịp nhôm tháng cầm sai nhôm cục nhôm đốt trào tiếc này đừng xây bóng chẳng ấy bờ sân nhôm trâu nó xong bóng bóng trong như sản đá chắn bóng nó lúc này lại còn mình nói chắc lên là chắc mình nói là hai sáng xong chắc thì chưa ca rất bận tâm chui hàng khoát hương mũi còn khoát theo còn ai miên chân bằng co đặc nôm còn động lực phải đăng hái ta tamแต่ละca đọc phải còn ai cái đăng hái còn họ luôn đây sẽ coi mấy đặc nômคือเป็นให้โชว์แสงยังบ่เลยคนละการรับเราไม่ยังไม่รับข้อแต่น้องไม่ได้พวกเราเลยเหมือนเลี้ยงดิเช้าแต่เหมือนเลี้ยงดิbong con là tay chân có đánh có bong con tay chân không đánh như thế này bong mình có đánh có bong con không đánh như thế này hai chân mình lên chân cao báo thế này mưa anh sai chân cao báo nào rồi nơi chân mà liên rồi tay điểm sao tay chân nó hai rồi tôi sao nó nhân lên lên chân con men chắc là ta đó con treo rất là phạm buộc nhưng mà tôi ra bao đấy chân sáu bao cho ơi này cái ta nó ăn sao đó điสุดท้ายเราเยอะเจอแต่ชวนบ่เป็นครบเลยไม่ได้เราเยอะเนี่ยบ่สารตัวมาเราเธอการต่อมาเลยเนี่ยบางคนเลยต่อมาสมัครเลยลูกมาประเทศขันคมเลยอ๋อก็ได้ขันคมเลยนะมาเส้นมันก็ทุกช่วงมันอะไรบ้านเต้ผมเต้ผมใบก้อนเนี่ยแต่ชุนอ๋อใครแต่ใบก้อนเนี่ยมาประกอบผมเต้มาจิมรัสนาส้มก็มามีการบังกอตรอบเราบอกเป็นครบเลยไม่ฮะนึงส้มก็มาเอาอยู่มีการคัดครูเราบอกตัวประเทศนะเราไปผูกคว้ามาชุดดอกสไลอ๋อมาเป็นเมนิโซนสนับมาส้มสนับเราบอกเอาแต่จุนปึ๊ดเราบอกเป็นครบเลยไม่บ้านแต่ผูกคว้าสนาส้มก็มามีการคัดครูฮะนึกก็มาบังกอตรอบสมบัติบอกลำพ้นเราไปผูกคว้านั้นมันสิทธิ์ครบครันเราไปเราสไลจูนไปจีบร้อนเดือดเอาแต่จุนเราผูกคว้าเท่าไหร่มาบ้านนี้มีกี่ลูกบ้านเลยบ้านครูซ้ายมีประมาณกี่ลูกบ้านไหนบ้านแล้วมานี้โอ้มาจะมีทางประสนยีจับก่อนตื้อตามมีนายชุดดอสไลน์เหมือนนี้บ้านจังยังตัวก่อนในการคุมดำใบปูก่อนมีอะไรจะเพียบดำใบชุดดอสไลน์เราบอกออกนี่เลยบ้านก็ออกรถติดบ้านผมไปคนเนี่ยรวมจับประตูได้ยิงรวมดอกนี่ปีตัวเนี่ยชื่อใจมันของเพิ่มผมนี่บางคนมาบอกว่าคือบ้านบองมีอะไรเยอะบ้างคือเชียร์เตะจนเราทำคนเป็นคนไปเมียน
ហើយឥឡូវនេះពួកខ្ញុំការទុកមិនទុកចិត្តស្នើសុំបាទដល់បងខ្ញុំពេញបាទហើយស្នើសុំទៅដល់ឯកឧត្តមការរិទ្ធដែលជាធានបាទសាលាដែលក្រសួងយុទ្ធភ័ពបាទហើយទៅស្នើសុំទៅដល់សម្ដេចបវរធិបតីហ៊ុនម៉ាណែតស្នើសុំទៅដល់សម្ដេចពុកបាទសម្ដេចហ៊ុនសែនឲ្យជួយអន្តរាគមន៍ដល់ពួកខ្ញុំដែលជាអតិថិជនពីពុទ្ធដីមាសនេះបាទដែលបានទុកពេលវេលា36ខែដើម្បីឲ្យក្រុមហ៊ុនរកដំណោះស្រាយជូនបាទហើយ36ខែនេះគឺដើម្បីគាត់ទិញដីត្រឡប់ទៅវិញបាទហើយការស្នើសុំនេះគឺមិនឲ្យមានការបង្កកទ្រព្យរបស់ក្រុមហ៊ុនទេបាទពួកអតិថិជនរួម8000គ្រួសារមិនមែនតែ2000គ្រួសារទេបាទអញ្ចឹងខ្ញុំមកបាទមានប្រមាណបាទមកថ្ងៃហ្នឹងអតិថិជនថ្ងៃនេះគឺតំណាងអតិថិជនដែលមកហ្នឹងខែជា500ទៅ600នាក់បាទហើយតំណាងមកគ្រួសារបងតំណាងប្រពន្ធជនទាំងអស់6500គ្រួសារអូចឹងបងបាទ6500គ្រួសារគឺទុកពេលវេលាឲ្យក្រុមហ៊ុនបាទដើម្បីរកដំណោះស្រាយទិញដីត្រឡប់ទៅវិញនេះឯកសារទិញលក់ដីរបស់ខ្ញុំបាទបាទអញ្ចឹងមិនមែនខ្លាយគេការពិតនោះណាការពិតបាទចិត្ត30ម៉ឺនជាងដុល្លារបាទដែលបានទិញដីហ្នឹង20ឡូជាងអូបងទីបោះជាង$30,000ណាបាទព្រោះពួកខ្ញុំទិញដីបាទហើយឥឡូវនេះដោយសារការទុំសុខចិត្តឃើញមានក្រុមដឹងបាទចំនួន2000គ្រួសារជាងបង្កកទ្រព្យក្រុមហ៊ុនដែលដោយទាំងទ្រព្យពួកខ្ញុំនេះជារបស់រួមដែលសម្រាប់ក្រុមហ៊ុនចាត់ទុកឲ្យដោះស្រាយជារួមសម្រាប់8000គ្រួសារបាទប៉ុន្តែពួកគាត់2000គ្រួសារបែរជាមកដល់បង្កកចង់យកទ្រព្យរួមរបស់ក្រុមហ៊ុនយកទៅចាត់ចែងទៅពួកគាត់បាទអញ្ចឹងឃើញសារដីការបស់តុលាការពួកខ្ញុំអត់ព្រមដាច់ខាតបាទទាមទារឲ្យដល់យុត្តិធម៌របស់គ្នាបាទទី1ពួកខ្ញុំស្នើសុំការពីម្ចាស់ក្រុមហ៊ុនមិនឲ្យចាប់ខ្លួនបាទគណៈដឹកនាំក្រុមហ៊ុនម្ចាស់ក្រុមហ៊ុនគាត់ត្រូវការទុកគាត់ដោះស្រាយឲ្យពួកខ្ញុំរយៈពេល36ខែបាទហើយមួយទៀតស្នើសុំមិនឲ្យមានការបង្កកទ្រព្យរបស់ក្រុមហ៊ុនដាច់ខាតបាទដែលជាទ្រព្យរួមរបស់8000គ្រួសារបាទមិនមែនតែ2000គ្រួសារទេបាទហើយឯកសារពួកខ្ញុំក៏បានធ្វើរួចរាល់ដែរបាទ